ខេត្តព្រះសីហនុបញ្ជាឲ្យថកែផ្ទះសំណាក់ GBT កាយដីចេញឲ្យអស់ពីអូធម្មជាតិអញ្ញាធរខេត្តព្រះសីហនុកាលពីម្សិលមិញបានបញ្ជាដាច់ខាតឲ្យម្ចាស់ផ្ទះសំណាក់យីហោ GBT ស្ថិតនៅភូមិលេខ3សង្កាត់លេខ4ក្រុងព្រះសីហនុឲ្យកាយដីចេញឲ្យអស់ពីអូរំដោះទឹកភ្លៀងដែលមានទទឹងប្រមាណ20ម៉ែត្រដែលម្ចាស់ផ្ទះសំណាក់បានចាក់ដីលុបប្រុងរំលោភយកលោកគៀតចម្រើននាយរងអន្តរវិស័យសាលាខេត្តព្រះសីហនុបានថ្លែងថាជំវិញបាតុភិបចាក់ដីរំលោភលើដីអូពីសំណាក់ថៅកែផ្ទះសំណាក់ GBT ខាងលើនេះនៅរសៀលថ្ងៃម្សិលមិញមន្ត្រីជំនាញសរុយោដីបានចុះទៅធ្វើការវាស់វែងជាក់ស្ដែងនៅទំហំអូទៅតាមប្លង់លក្ខណៈប្រព័ន្ធក្រោយពីធ្វើការពិនិត្យនិងវាស់វែងរួចមន្ត្រីជំនាញសរុយោដីបានបញ្ជាក់ថាទំហំផ្ទៃអូមានប្រមាណទទឹង 17.5 ម៉ែត្រប៉ុន្តែបច្ចុប្បន្នត្រូវបានថៅកែផ្ទះសំណាក់ GBT ចាក់រំលោភយកដីជិត10ម៉ែត្រជាហេតុធ្វើឲ្យដីអូនោះរុញតូចចង្អៀតនៅសល់ទំហំទទឹងប្រមាណ3ទៅ4ម៉ែត្រប៉ុណ្ណោះលោកគៀតចំបានបានបន្តថាពាក់ព័ន្ធបញ្ហាខាងលើនេះតាមបទបញ្ជារបស់លោកអភិបាលខេត្តព្រះសីហនុក្រុមការងាររបស់លោកបានធ្វើកិច្ចសន្យាជាមួយនឹងអ្នកពាក់ព័ន្ធចាក់ដីរំលោភខាងលើធ្វើឲ្យការកាយដីដែលបានចាក់ចេញវិញទាំងអស់មានកំហិតនិងតម្រូវឲ្យរុះរើលើសំណង់របងថ្មដែលកំពុងចាក់គ្រឹះនៅកណ្ដាលផ្ទៃអូផងដែរហើយក្នុងករណីមិនអនុវត្តតាមអាជ្ញាធរខេត្តនឹងមានវិធានការចោះរុះរើដោយខ្លួនឯងដោយមិនទទួលខុសត្រូវនៅការខូចខាតបងទ្រព្យសម្បត្តិនោះឡើយហើយរាល់ការចំណាយគ្រប់យ៉ាងជាបន្ទុករបស់ថៅកែផ្ទះសំណាក់ GBT ទាំងស្រុង